ជួយថែទាំទូរទស្សន៍របស់លោកអ្នកឲ្យប្រើប្រាស់បានយូរនិងមិនងាយខូចចង់ដឹងមានអ្វីខ្លះតោះទៅមើលទាំងអស់គ្នាកលឹះទី1ទីតាំងដាក់ទូរទស្សន៍ត្រូវដាក់ទូរទស្សន៍នៅកន្លែងដែលមានខ្យល់ចេញចូលល្អមិនក្តៅពេកជៀសវាងពន្លឺថ្ងៃប៉ះផ្ទាល់ជាមួយនឹងទូរទស្សន៍និងមិនត្រូវដាក់ទូរទស្សន៍នៅជិតទឹកឬកន្លែងសើមកលឹះទី2ការប្រើប្រាស់ថាមពលអគ្គិសនីអ្នកទាំងអស់គ្នាគួរតែប្រើប្រាស់ជាមួយនឹងឧបករណ៍ការពារចរន្តអគ្គិសនី Surge Protector យើងគួរបិទនិងដកខ្សែភ្លើងចេញនៅពេលដែលមិនប្រើប្រាស់ទូរទស្សន៍ជៀសវាងបិទបាំងញឹកញាប់ពេកក្នុងរយៈពេលខ្លីកលឹះទី3ការកំណត់រូបភាពទៅលើទូរទស្សន៍យើងមិនគួរបើក brightness និង contrast ឲ្យខ្លាំងពេកនោះទេយើងគួរប្រើប្រាស់ជាមួយនឹងមុខងារ standard mode និង eco mode ដើម្បីរក្សាអាយុកាលរបស់អេក្រង់យើងមិនគួរបង្ហាញរូបភាពដដែលយូរពេកនោះទេជាពិសេសទូរទស្សន៍ដែលមានកញ្ចក់ជាប្រភេទ OLED កលឹះទី4ការសម្អាតទូរទស្សន៍យើងគួរប្រើប្រាស់ជាមួយនឹងក្រណាត់ទន់ស្ងួតឬក៏ក្រណាត់ microfiber ដើម្បីជួយសម្អាតអេក្រង់របស់ទូរទស្សន៍យើងមិនគួរបាញ់ទឹកឬសារធាតុគីមីផ្ទាល់ទៅលើកញ្ចក់ទូរទស្សន៍នោះទេមួយវិញទៀតយើងគួរតែសម្អាតធូលីដីជាប្រចាំនៅលើទូរទស្សន៍កលឹះទី5ការប្រើប្រាស់ទូរទស្សន៍ជាប្រចាំថ្ងៃមិនត្រូវចុចអេក្រង់ដោយដៃឬវត្ថុរឹងនោះទេគួរជៀសវាងកុមារកុំឲ្យគោះឬលេងនៅជិតអេក្រង់ទូរទស្សន៍មិនគួរបើកទូរទស្សន៍ក្នុងរយៈពេលយូរពេកដោយមិនឈប់សម្រាកនោះទេកលឹះទី6ការថែទាំទូរទស្សន៍ដោយបច្ចេកទេសនៅពេលទូរទស្សន៍មានបញ្ហាអ្នកទាំងអស់គ្នាត្រូវប្រើប្រាស់សេវាកម្មជួសជុលពីក្រុមហ៊ុនដែលមានការធានាត្រឹមត្រូវយើងគួរតែអាប់ដេត software Smart TV ប្រសិនបើមាននេះគឺជាគន្លឹះសំខាន់ដើម្បីថែរក្សាទូរទស្សន៍របស់លោកអ្នកឲ្យប្រើប្រាស់បានយូរឆ្នាំនិងមិនងាយខូចហើយនាងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាឲ្យប្រើប្រាស់ជាមួយនឹងទូរទស្សន៍ Smart TV របស់ ម៉ាក LG ដែលមានលក់នៅគ្រប់សាខាទាំងអស់របស់ក្រុមហ៊ុន Sosimico សូមអរគុណចំពោះការតាមដានទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ